ការនិមន្តអញ្ជើញមកថ្វាយបង្គំកន្លែងព្រះសម្មាសម្ពុទ្ធព្រះអង្គជួបព្រះបញ្ចវគិ្គយទាំង5ណាសូមអនុមោទអនុមោទនីញាតិញោមក្តៅទេបងបាទក្តៅកាយតែមួយក្តៅចិត្តបងណាបាទព្រោះឥឡូវនេះយើងបាននិមន្តអញ្ជើញមកដល់ទីកន្លែងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គធ្លាប់និមន្តមកដល់ព្រោះហើយបញ្ញាចេតនាដើម្បីថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធបរមគ្រូអង្គនោះដោយសេចក្តីគោរពគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណាសូមអនុមោទនានមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសនមោតស្សៈភគវតោសម្ពុទ្ធាសនមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធាសារិកិរិយានមសកា ព្រះករុណា ចូលមានព្រះដ៏មានព្រះភិអង្គនោះព្រះអង្គជាព្រះអរហន្តដ៏ប្រសើរត្រង់ត្រាស់ដឹងនៅញយធម៌ទាំងពួងព្រះអង្គឥតមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយពុទ្ធហੰសារណង្គេឆាមិធម្មំសារណង្គេឆាមិសង្ឃាំសារណង្គេឆាមិខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទុតិយំបិពុទ្ធាំសារណង្គេឆាមិទុតិយំបិធម្មំសារណង្គេឆាមិទុតិយំមីខ្ញុំព្រះករុណាសូមដល់នៅព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាទីពឹងទីរលឹងជាគម្រប់ពីរដងផងតតិយំសារណង្គេឆាមិតតិយំបិសង្ឃាំសារណង្គេឆាមិខ្ញុំព្រះករុណាសូមក្រាបថ្វាយទីពឹងទីរលឹកជាគម្របបីដងផងយេចពុទ្ធិអតីតាចយេចពុទ្ធិអនាគតាពុទ្ធាអហង្វន្ទាមិសាបតិព្រះសម្មាសម្ពុទ្ធទាំងឡាយអង្គឯណាដែលបាននិព្វានកន្លងទៅហើយក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយបានត្រាស់ជាប្រពន្ធនៅពេលកាលខាងមកក្តីព្រះសម្មាសម្ពុទ្ធទាំងឡាយក្រុមព្រះអង្គប្រពន្ធក្នុងផតកັບនៃក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនោះគ្រប់គ្រប់កាលទាំងពួងយេចធម្មាអតីតាចយេចធម្មាអនាគតាបច្ចុប្បន្នាមិសាបតិព្រះធម៌ទាំងឡាយឯណាដែលជាធម៌របស់ព្រះសម្មាសម្ពុទ្ធដែលនិព្វានកន្លងទៅហើយក្តីព្រះធម៌ទាំងឡាយឯណាដែលជាធម៌នឹងមានមកក្នុងកាលខាងមកក្តីព្រះធម៌ទាំងឡាយឯណាដែលជាព្រះធម៌របស់ព្រះសម្មាសម្ពុទ្ធទ្រង់ប្រដេស្ថានទៅក្នុងកាលសពថ្ងៃនេះក្តីព្រះធម៌ទាំងឡាយនៅគ្រប់កាលទាំងពួងយេចសង្ឃាអតីតាចយេចសង្ឃាអនាគតាបច្ចុប្បន្នាទាំងឡាយឯណាដែលជាព្រះសង្ឃបានសម្រេចមគ្គនិងផលកន្លងទៅហើយក្តីព្រះសង្ឃទាំងឡាយឯណាដែលជាព្រះសង្ឃនឹងបានសម្រេចមគ្គនិងផល ទាំងឡាយឯណាដែលជាប្រសង្ឃបានសម្រេចមគ្គនិងផលក្នុងកាលជាបច្ចុប្បន្ននេះក្តីខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំ ព្រះសង្ឃទាំងឡាយនោះសព គ្រប់កាលទាំងពួងសូមអនុមោទនីអនុមោទនាការថ្វាយបង្គំចំពោះព្រះសម្មាសម្ពុទ្ធគ្រប់ព្រះអង្គគ្រប់គ្នាប៉ុណ្ណាសូមអនុមោទនីបាទលោកគ្រូមានអីទេបងបាទណាសូមឱកាសពីសំណាក់នៃព្រះថេរៈគ្រប់ព្រះអង្គណាជាបឋមសូមនមស្ការថ្វាយបង្គំឧទ្ទិសដៅចំពោះគុណនៃព្រះរតនត្រ័យទាំង3ដោយសេចក្តីគោរពជ្រះថ្លាសពសពកាលទាំងពួងបាទសូមធ្វើការរាប់អានចំពោះលោកអ្នកដែលមានអាយុគ្រប់ព្រះអង្គដែលមានវត្តមានក្នុងទីនេះជាពិសេសចម្រើនពរចំពោះលោកគ្រូឧបាសកសានសុជាបាទជាគណៈដឹកនាំនៃធម្មសិក្សាមកកាន់ដែនដីពុទ្ធស្ថានព្រមទាំងញាតិញោមពុទ្ធបរិស័ទទាំងអស់គ្នាក៏ដែលបានអញ្ជើញមកតាមបណ្ដាប្រទេសនានារួមដំណើរមកដល់ទីនេះក៏នៅក្នុងដែនដីដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានជួបនៅភិក្ខុទាំង5រូបគឺបញ្ចវគិ្គយភិក្ខុជាលើកដំបូងនៅទីនេះបាទដែលនៅក្នុងក្រុងពារាណសីដែលមានស្ដេចព្រះបាទព្រហ្មទត្តព្រះអង្គសោយរាជនៅក្រុងនេះឯងបើឲ្យជាប់ដំណើរតាក់ទងប្រវត្តិរឿងរ៉ាវខ្ញុំប្រកាសនៅអាត្មាភាពនិងរតនីនៅព្រះធម៌ដែលជាប់តាក់ទងនឹងព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានយាងមកដល់ទីនេះណាមិនសម្ដែងអីពិស្ដាទេបើឲ្យសេចក្តីពិស្ដាញាតិញោមអាចអញ្ជើញទៅមើលទៅសិក្សាបន្ថែមនៅក្នុងគម្ពីរបត្រៃបិដកលេខ6ណាដែលមានសម្ដែងពិស្ដាពីរោះនៅក្នុងសម័យពុទ្ធកាលដែលពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់បានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណនៅពុទ្ធគយានៃពុទ្ធគយាយើងទៅចប់ពីនឹងទៅយើងនឹងទៅថ្វាយបង្គំនៅទីនោះនៅក្នុងសម័យកាលដែលព្រះអង្គទ្រង់បានត្រាស់ដឹងនៅក្នុងលោកណាព្រះអង្គទ្រង់គង់នៅក្នុងក្រោមនៅកន្លែងណារាជាយតនៈណាដើមនៅរាជាយតនៈហ្នឹងឯងដែលក្នុងសប្តាហ៍ទី7ណាបន្ទាប់ពីព្រះអង្គទ្រង់បានត្រាស់ដឹងបន្ទាប់ពីព្រះអង្គគង់ក្នុងសមាធិរវាងមួយសប្តាហ៍ហ្នឹងក៏ព្រះអង្គនិមន្តទៅគង់នៅក្នុងក្រោមដើមអជ្ជបាលនិក្រូធណាអជ្ជបាលនិក្រូធហ្នឹងគឺព្រះអង្គគង់ចាំព្រះវស្សាគង់ក្នុងសប្តាហ៍ទី5នៅពេលដែលព្រះអង្គនិមន្តទៅដល់ទីនោះព្រះអង្គទ្រង់ពិចារណានៅអំពីការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងដែលព្រះអង្គទ្រង់បានស្វែងរកនៅសច្ចធម៌ឃើញការពិតនៅពេលនោះព្រះអង្គទ្រង់ពិចារណាធម៌ហ្នឹងតើព្រះអង្គគប្បីសម្ដែងធម៌ហ្នឹងប្រោះដល់សត្វលោកនៅទីកន្លែងណាសត្វណាដែលព្រះអង្គទ្រង់ប្រោះសម្ដែងដល់សត្វលោកនឹងឯងណាព្រះអង្គពិចារណាទៅព្រះអង្គឃើញថាសត្វដែលមានរាគាតិកិលេសនឹងតិចក៏នៅមានសត្វដែលមានរាគាតិកិលេសនឹងច្រើនក៏នៅមានសត្វដែលមានឧបនិស្ស័យដែលអាចស្ដាប់ធម៌នឹងបានក៏នៅមាននៅព្រះអង្គពិចារណាចុះឡើងចុះឡើងចឹងទៅក៏ព្រះអង្គកើតនៅក្នុងចិត្តរបស់ព្រះអង្គហ្នឹងឃើញថាសត្វលោកហ្នឹងមិនងាយនឹងការទូមានបានញាតិញោមដោយសារកិលេសនឹងច្រើននៅពេលនោះក៏ព្រះអង្គចិត្តរបស់ព្រះអង្គហ្នឹងក៏មានការធ្លាក់ចុះដែរព្រះអង្គមិនមានអធិស្ឋានដើម្បីប្រោះសម្ដែងប្រោះដល់សត្វលោកទេណា ក្នុងចិត្តព្រះអង្គហ្នឹងគឺថាដាក់ចុះបន្តិចដែរគឺថាព្រះអង្គមិនគប្បីនឹងសម្ដែងប៉ុន្តែក្នុងពេលនោះណាសហមបតីព្រំញាតិញោមបាទសហមបតីព្រំជ្រាបដំណឹងថានៅព្រះសម្មាសម្ពុទ្ធហ្នឹងព្រះអង្គទ្រង់បានត្រាស់ដឹងនៅធម៌ហើយក៏ណាជ្រះថ្លានឹងព្រះអង្គពេលដែលឃើញតែព្រះអង្គហ្នឹងមានចិត្តមិនដើម្បីផ្សាយនៅពធហ្នឹងទៅក៏ព្រំហ្នឹងក៏ពន្លឺនៅទានថាអូណសត្វលោកនឹងវិនាសណាសត្វលោកហ្នឹងនឹងសាបសូន្យនៅពេលណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គមិននិមន្តយាងទៅប្រោះសម្ដែងធម៌ទេឃើញទេតែព្រះអង្គគង់នៅក្នុងកិយាសិសប្រទេសអញ្ចឹងទៅក៏ព្រមនឹងមករតនាព្រះសម្មាសម្ពុទ្ធនឹងដើម្បីព្រះអង្គសម្ដែងពធណាសហមបតីព្រមញាតិញោមធ្លាប់ឮគេសូត្រព្រមគេរតនាព្រះអង្គឯណាណាអញ្ចឹងទៅក៏ព្រះអង្គទ្រង់ពិចារណានៅធម៌ហ្នឹងណាគ្រានោះឯងក៏ព្រះអង្គសម្រេចបតីណាពេលដែលព្រមរតនាមកណាព្រះអង្គសម្ដែងជាមួយព្រាហ្មណ៍ហ្នឹងដែលគិតថាបើព្រះអង្គមិនសម្ដែងធម៌ទេប្រកាសជាសត្វលោកហ្នឹងសត្វដែលមានឧបនិស្ស័យព្រមនឹងដឹងបើដឹងថាសត្វលោកដែលមានឧបនិស្ស័យសត្វលោកដែលអាចសម្រេចគុណធម៌បាននៅមានក្នុងសម័យកាលនោះណានៅមានណាសត្វដែលមានធូលីតិចហ្នឹងក៏អាចព្រះអង្គសម្ដែងទៅអាចថាយល់ធម៌នឹងបានតែបើព្រះអង្គអត់សម្ដែងទេសត្វដែលមានធូលីហ្នឹងកាន់តែតិចធូលីនឹងច្រើនណាធូលីច្រើនហើយកលេសនឹងច្រើនពេកកាលណាព្រះអង្គអត់សម្ដែងទេប្រកាសជាសាបសូន្យហើយសត្វហ្នឹងហ៎ញាតិញោមណាដូចញោមកលេសច្រើនណាច្រើនហើយបានត្រាស់ដឹងនៅនៅអញ្ចឹងបានព្រះអង្គសម្ដែងអំពីទ្វារនៃព្រះនិព្វានបើកហើយណាដែលព្រះអង្គសម្ដែងប្រពមួយជាមួយសហបតីព្រំហ្នឹងថាទ្វារនៃព្រះនិព្វានបើកហើយបុគ្គលដែលមានសទ្ធាហ្នឹងក៏បីបញ្ចេញដៃគឺសទ្ធានឹងមកញាតិញោមណាព្រះអង្គសម្ដែងនឹងពេលហ្នឹងឯងទៅព្រះសម្មាសម្ពុទ្ធព្រះអង្គយាងពីកយាសិសប្រទេសហ្នឹងមកហ្នឹងយាងមកហ្នឹងចន្លោះកយាសិសប្រទេសហ្នឹងមកក៏ជួបនឹងព្រាហ្មណ៍ម្នាក់ឈ្មោះថាឧបកាឧបកៈណាឧបកាជីវៈណាឈ្មោះពេញឧបកាជីវៈហ្នឹងតូតឃើញព្រះសម្មាសម្ពុទ្ធនឹងមកឃើញពន្លឺចែងចាំងដោយរស្មី6ពណ៌ដែលមកហ្នឹងព្រាហ្មណ៍ហ្នឹងគាត់តែឃើញជ្រះថ្លាប្លែកឯងបុគ្គលហ្នឹងនរណាគេក៏ប្លែកខុសគេអញ្ចឹងឃើញទេណាឃើញព្រះអង្គយើងមកហ្នឹងក៏សួរសន្តានាប៉ុន្តែព្រះអង្គអត់បានសម្ដែងធម៌អីប្រោះអីបានសម្រេចអីទេគាត់តែសួរពីដំណើរតងតាក់តងនឹងព្រះអង្គនិមន្តមកហ្នឹងអញ្ចឹងក៏ព្រះអង្គទ្រង់និមន្តពីកយាសិសៈប្រទេសហ្នឹងមកណាពីពុទ្ធគយាហ្នឹងមកចន្លោះផ្លូវហ្នឹងឯងបានជួបណាព្រាហ្មណ៍ហ្នឹងឯងណារហូតដែលព្រះអង្គមកដល់នគរក្រុងសាវត្ថីក្រុងពារាណសីហ្នឹងឯងដែលកន្លែងដែលព្រះបញ្ចវគិ្គយ៍ទាំង5ហ្នឹងអាស្រ័យនៅទីហ្នឹងប៉ុន្តែមុននឹងព្រះអង្គមកហ្នឹងព្រះអង្គសម្ដែងធម៌ក៏ព្រះអង្គពិចារណាទៀតពេលដែលព្រះអង្គមកហ្នឹងតើព្រះអង្គគប្បីប្រោះសម្ដែងធម៌ហ្នឹងដល់នរណាគេមុនឃើញទេណាព្រះអង្គពិចារណាប្រមាមើលឧបនិស្ស័យសត្វហ្នឹងថាពេលដែលព្រះអង្គយាងមកហ្នឹងតើយើងហ្នឹងគួរប្រោះសម្ដែងពធហ្នឹងដល់បុគ្គលណាមុនព្រះអង្គពិចារណាទៅឃើញណាឃើញណាណាគេមុនគេញោមណាអាឡារតបោះណាណាពិចារណាទៅឃើញអូអាឡារតបោះហ្នឹងអាចណាស្ដាប់ធម៌អាចសម្រេចអត់អីទេបើតែហ្នឹងទៅឈោទៅមកណាណាអញ្ចឹងទៅក៏ណាព្រះអង្គប្រមើមើលញោមណាទៅហ្នឹងឯងបាទណាព្រះអង្គពិចារណាប្រមើមើលទៅឃើញណាអាឡារតបោះដែលកំពុងតែព្រះអង្គគាត់ថាមានឧបនិស្ស័យអាចសម្រេចធម៌បានញោមអង្គុយស្ដាប់ចុះអាត្មាបែកធម៌ឡើយបាទណែហើយបាទ អីមួយយ៉ាងដែរបើអង្គុយក្រោមដើមហ្នឹងដើមដើមឫស្សីហ៎បងបាទដូចតំណងហើយគ្រូអត់ទេមើលទៅឃើញបរិយាកាសល្អមែនទែនបងតំណឹងបងតំណឹងអត់ទេតំណឹងចាស់ 3អង្គទៀត បើហើយបន្ទាប់ពី ណែបន្ទាប់ពីព្រះអង្គទ្រង់ពិចារណាប្រមាលមើលអញ្ចឹងទៅក៏ណែព្រះអង្គជ្រាបថាមានតបោះម្នាក់ហ្នឹងអាចស្ដាប់ធម៌អាចសម្រេចធម៌បានណែព្រះអង្គពិចារណាទៅឃើញអាឡារតបោះហ្នឹងក៏ពេលនោះមានទេវតាម្នាក់ហ្នឹងនិមិត្តដែលមិនមានរូបរាងនិមិត្តប្រាប់ព្រះអង្គហ៎បង ឃើញទេប្រាប់ថាបើពិតព្រះអង្គដោយចម្រើនអាឡារតបោះហ្នឹងបានស្លាប់ទៅអស់7ថ្ងៃហើយឃើញទេណាពេលព្រះអង្គពិចារណាទៅអាឡារតបោះស្លាប់បាត់ហើយណាស្លាប់7ថ្ងៃទៅហើយណាហើយពេលនោះពេលព្រះសម្មាសម្ពុទ្ធព្រះអង្គជ្រាបថាអាឡារតបោះហ្នឹងគាត់បានស្លាប់រង្វង់7ថ្ងៃហ្នឹងព្រះអង្គពិចារណាទៅថាអាឡារតបោះស្លាប់ហើយពេលដែលព្រះអង្គជ្រាបថាស្លាប់ហើយអញ្ចឹងក៏ព្រះអង្គប្រមាលមើលទៀតអីអាឡារតបោះស្លាប់ហើយព្រះតថាគតព្រះអង្គមិនទាន់សម្ដែងធម៌ប្រោះផងស្លាប់បាត់អញ្ចឹងបានព្រះអង្គសម្ដែងថាសេចក្តីសាបសូន្យហ្នឹងមានដល់អាឡារតបោះហ្នឹងប្រសិនណាបើអាឡារតបោះហ្នឹងមិនទាន់ស្លាប់ទេព្រះអង្គនឹងសម្ដែងធម៌ប្រោះនៅអាឡារតបោះហ្នឹងមុនគេយល់ទេណាពេលព្រះអង្គមកហ្នឹងពេលដែលព្រះអង្គជ្រាបថាអាឡារតបោះហ្នឹងបានស្លាប់ទៅក៏ព្រះអង្គពិចារណាមើលទៀតព្រះអង្គជ្រាបឃើញតបោះមួយទៀតណាឈ្មោះឧតកៈតបោះណាឧតកៈតបោះហ្នឹងអាឡារតបោះនិងឧតកៈតបោះហ្នឹងពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គពិចារណាប្រមាណមើលអញ្ចឹងទៅមានទេវតាអង្គមួយនឹងឯងនិមិត្តរូបណាមិនមានរូបនឹងមកទូលពិតព្រះសម្មាសម្ពុទ្ធថាបពិតព្រះអង្គដោយចម្រើនឧតកៈតបៈហ្នឹងបានស្លាប់តាំងពីរសៀលមិញបាត់ហើយស្លាប់ទៀតហ៎ញោមណាស្លាប់ពីរណាពេលស្លាប់ញោមមានกระดาษชุดនេះទេបាទហ្នឹងហើយបាទពេលព្រះអង្គជ្រាបអូអាឡារតបោះបាទស្លាប់ទៀតហើយព្រះអង្គក៏មានណាព្រះវាចាថាប្រសិនណាណាបើអាឡារតបោះហ្នឹងមិនទាន់ស្លាប់ឧតកតបោះហ្នឹងមិនទាន់ធ្វើមរណកាលទេសេចក្តីសាបសូន្យនឹងមិនមានដល់ឧតកតបោះហ្នឹងទេព្រះអង្គនឹងសម្ដែងធម៌ហ្នឹងប្រោះដល់ឧតកតបោះហ្នឹងមុនគេបាត់ស្លាប់បាត់ហើយញោមណាពេលនោះព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ប្រមាលមើលទៀតនៅបនិស័យរបស់សត្វហ្នឹងតើសត្វណាដែលព្រះអង្គគួរយាងទៅប្រោះទៅទៀតណាព្រោះញោមរឿងហ្នឹងព្រោះមែនទែនណាព្រោះអាត្មាអានឡើងជក់បាទរឿងហ្នឹងញោមមើលបៃដកលេខ6ទំព័រពី24ទៅមើលបាទពឹស្ដានៅក្នុងនោះឯងអញ្ចឹងក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គពិចារណាតើអ្នកណាណដែលតថាគតនឹងយាងទៅប្រោះជាបន្ទាប់ព្រះអង្គពិចារណាចុះឡើងចុះឡើងអញ្ចឹងទៅក៏ឃើញបញ្ចវគិ្គយ៍ទាំង5នឹងឯងញោមណាប្រមាណទៅឃើញបញ្ចវគិ្គយ៍ទាំង5ដែលធ្លាប់បំរើព្រះសម្មាសម្ពុទ្ធដំបូងគេអញ្ចឹងបានថាកន្លែងហ្នឹងជាកន្លែងដែលព្រះសម្មាសម្ពុទ្ធព្រះអង្គជួបព្រះបញ្ចវគិ្គយ៍ហ្នឹងដំបូងញោមកន្លែងហ្នឹងប៉ុណ្ណឹងដុំណាព្រះអង្គមកប៉ុណ្ណឹងកន្លែងហ្នឹងហ្នឹងហើយមិនដឹងថាព្រះអង្គយាងពីទិសណាប្រហែលជាទិសហ្នឹងហើយញោមកន្លែងញោមអង្គុយហ្នឹងហើយបាទប្រហែលកន្លែងហ្នឹងណាឥឡូវយើងគិតថាកន្លែងហ្នឹងចុះញោមណាសន្មតថាកន្លែងហ្នឹងហើយឧទាហរណ៍អាត្មាហ្នឹងហ្នឹងហើយពេលនោះព្រះអង្គយាងមកដល់ចេញពីពកាណាពកាសីស័កហ្នឹងមកពីកន្លែងពុទ្ធគយាហ្នឹងមកដែលកន្លែងព្រះអង្គត្រាស់ដឹងក្រោមម្លប់ពោធិព្រឹកហ្នឹងពេលព្រះអង្គយាងមកពីហ្នឹងមកក៏ ព្រះអង្គចូលមកក្នុងក្រុងពារាណសីហ្នឹងពេលនោះព្រះអង្គនិមន្តមកព្រះអង្គប្រមាមើលទៀតតើបញ្ចវគិ្គយ៍ហ្នឹងលោកនៅទីណាឃើញទេលោកនៅឯណាព្រោះមានអ្នកប្រាប់ផងដល់ព្រះអង្គប្រមាមើលទៅអូណាបញ្ចវគិ្គយ៍ហ្នឹងនៅព្រៃឥសិបតនមិកទាយវ័នណាដែលយើងសូត្រធម្មចក្រហ្នឹងណាព្រះអង្គគង់នៅណាព្រៃឥសិបតនមិកទាយវ័នចិត្តក្រុងពារាណសីនៅព្រះអង្គសម្ដែងធម្មចក្រណាប៉ុន្តែព្រះអង្គមិនសម្ដែងនៅទីនេះទេនៅកន្លែងមួយទៀតនៅធម្មិកស្ដូកញាតិញោមនឹងទៅកន្លែងនោះថ្វាយបង្គំនៅទីនោះបើអញ្ចឹងទៅពេលព្រះអង្គមកហ្នឹងបញ្ចវគិ្គយ៍ឮដំណឹងថាណាព្រះសម្មាសម្ពុទ្ធព្រះអង្គយាងមកណាសង្ស័យព្រះអង្គណាញាតិញោមណាពេលហ្នឹងសង្ស័យថាព្រះអង្គមិនអាចត្រាស់ដឹងធម៌បានទេណាធ្លាប់តែធ្វើទុក្ករកិរិយាហ្នឹងណាស្គមរីងរៃឥឡូវមកវិញហ្នឹងសាច់ឡើងកភើភើញោមណាសាច់ហ្នឹងស្រស់បោះសង្ហាអីចឹងណាអាត្មាបញ្ចូលថែមឯងពីមិនបាននិយាយហ្នឹងហើយដល់មកចឹងទៅក៏ចិត្តហ្នឹងសង្ស័យព្រះអង្គថាព្រះអង្គហ្នឹងប្រតិបត្តិធម៌ហ្នឹងមិនប្រះចាកសេចក្តីព្យាយាមណាប្រតិបត្តិហ្នឹងមិនបានសម្រេចក្នុងឧត្តរៈថាក្នុងឧត្តរិមនុស្សធម៌ក្នុងធម៌ដែលជាន់ខ្ពស់ណាមួយគឺថាសង្ស័យថាព្រះអង្គហ្នឹងមិនអាចសម្រេចបានទេញាតិញោមអញ្ចឹងពេលដែលព្រះអង្គមកហ្នឹងយើងកុំក្រោកទទួលព្រះអង្គឲ្យសោះណាគេនេះគ្នាណាគេដាក់ម៉ូគ្នាណាពេលដែលព្រះអង្គមកដល់ទីហ្នឹងគេថាកុំក្រោកទទួលកុំថ្វាយបង្គំកុំបំរើដោយទឹកក្តៅទឹកត្រជាក់ឬក៏យកបាតព្រះអង្គហ្នឹងកុំឲ្យសោះណាពេលហ្នឹងក៏ព្រមព្រៀងគ្នាពេលដែលព្រះសម្មាសម្ពុទ្ធព្រះអង្គយាងមកមានឯណាញោមមិនបានធ្វើដូចចិត្តណាណានាំគ្នាក្រោកទទួលព្រះសម្មាសម្ពុទ្ធនឹងដោយសេចក្តីគោរពថ្វាយបង្គំព្រះអង្គទៀតឃើញទេប៉ុន្តែនៅតែសង្ស័យព្រះអង្គចឹងណាសង្ស័យព្រះអង្គតោះតែព្រះអង្គសម្ដែងធម្មចក្រឲ្យប្រព្រឹត្តទៅនឹងឯងទៅអញ្ញាកោណញ្ញៈក្នុងចំណោមហ្នឹងមានព្រះអញ្ញាកោណញ្ញៈហ្នឹងលោកអាចឃើញធម៌បានប៉ុន្តែការសម្ដែងហ្នឹងសម្ដែងនៅកន្លែងមួយទៀតញាតិញោមនឹងទៅដល់ទីនោះអាត្មាគ្រាន់តែប្រពរឿងសង្ខេបសង្ខេបហើយញាតិញោមបានស្ដាប់ញោមស្ដាប់បានទេញោមបាទបើមិនបានទេចាំទៅវត្តអាត្មាអង្គុយអានឲ្យស្ដាប់ហ្នឹងហើយបើរឿងព្រោះប៉ុន្តែវិញណាពាក់ព័ន្ធដំណើរហ្នឹងព្រះអង្គប្រមើមើលឧបនិស្ស័យសត្វហ្នឹងណាសម្ដែងព្រោះណាញាតិញោមក្នុងធម៌ហ្នឹងព្រះអង្គមើលសត្វណាសត្វលោកដែលមានធូលីក្រាស់ខ្មឹកហ្នឹងគឺថាមិនងាយត្រាស់ដឹងធម៌ក៏ព្រះអង្គប្រមើមើលប៉ុន្តែព្រះអង្គមានបតីជ្រាបថាសត្វដែលនឹងអាចត្រាស់ដឹងធម៌នឹងមានញាតិញោមណាមានហ្នឹងពេលព្រះអង្គមកនឹងឯងអញ្ចឹងហើយតវ៉ាជាមួយព្រះអង្គចឡើងចឡើងហ្នឹងក៏ពេលព្រះអង្គមកមានណាញោមថាមិនថ្វាយបង្គំមិនបំរើទេពេលហ្នឹងហៅព្រះអង្គថាមនាលលោកអ្នកដែលមានអាយុមនាលអាវុសោណាយើងវាព្រះអង្គណាញោមដាក់អឿដែរឡើងរឹកធំដែរណាមនាលអាវុសោហើយនិយាយឈ្មោះទៀតនិយាយឈ្មោះព្រះអង្គមនាលសមណៈគោដមណានិយាយចំឈ្មោះទៅព្រះអង្គថាមនាលបញ្ចវគិ្គយ៍អ្នកទាំងឡាយហ្នឹងកុំនិយាយយ៉ាងហ្នឹងឡើយកុំនិយាយចំឈ្មោះតថាគតឡើយតថាគតបានត្រាស់ដឹងនៅអនុត្តរសម្មាសម្ពោធិញ្ញាណតថាគតនឹងសម្ដែងធម៌ដល់អ្នកទាំងឡាយអ្នកទាំងឡាយចូលប្រុងចិត្តដើម្បីស្ដាប់ធម៌ព្រះអង្គនឹងសម្ដែងនៅធម្មចក្រហ្នឹងឲ្យប្រព្រឹត្តទៅដល់អ្នកទាំងឡាយអ្នកទាំងឡាយចូលប្រចូលផ្ទៀងសោតៈដើម្បីស្ដាប់នៅធម្មចក្រហ្នឹងឃើញទេបើអញ្ចឹងកន្លែងជួបហ្នឹងមានកន្លែងហ្នឹងឯងបើកន្លែងដែលបញ្ញវគិ្គយ៍ជួបជាមួយព្រះសម្មាសម្ពុទ្ធដែលពេលដែលព្រះអង្គទ្រង់យាងមកចេញពីក្រោមដើមពោធិព្រឹក្សពេលដែលព្រះអង្គគង់ចាំព្រះប្រសានៅនោះណាអញ្ចឹងអាត្មាមានសេចក្តីប៉ុណ្ណឹងណាចែកជូនញាតិញោមហើយកិច្ចបន្តមានលោកគ្រូនៅទីនេះញាតិញោមមានបញ្ហាអីចាំសួរលោកគ្រូបើកុំសួរអាត្មាឯណាបើបើសូមអនុមោទនា លេខតំបន់លេខរាល់ថ្ងៃតំបន់នឹងរាល់ថ្ងៃស្ថិតបណ្ណាហៅអីមានប្រវត្តិសូមថ្វាយបង្គំចំពោះគុណព្រះរតនត្រ័យនមស្ការព្រះថេរៈទាំង3ព្រះអង្គចម្រើន